ba chiếc nè, map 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 អូនឃ្លៀកខ្មៅណាឃ្លៀកខ្មៅឃ្លៀកបែកញើសខ្មៅហ៎យ៉ាយ៉ាយ៉ាវាឡើងបែកញើសឡើងស្អុយស្អុយរហអូអូអីយ៉ាទៅឈួតជុកអាហ្នឹងឲ្យឈួតជុកអាហ្នឹងកូនអីយ៉ាម៉ាំប៉ាអាជាងបត់ម៉ាំម៉ាំប៉ាប៉ាសាមពឹតទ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 ឹតអឺអាហ្នឹងតកតាហ្នឹងគេហៅតកតាអីគេអាភូអូនបាយបាយអឺបាយហូបឲ្យដូរេម៉ុនថោះគ្នាថោះគ្នាបាយអាយមិនឆ្លើយមកគាត់បាយអាយអូនធ្វើខ្ជូតទៅប៉ាមើលមួយមើលគាត់ចឹងនេះមើលមើលមើលប៉ាតិចមើលមើលមើលកាមេរ៉ាតិចមើលគាត់មើលមើលកាមេរ៉ាតិចមើលអឺហ៊ីប៉ូហើយមើលកាមេរ៉ាតិចមើលគាត់មើលកាមេរ៉ាតិចមើលគេឌឺគេធ្វើម៉េចឌឺគាត់ឌឺគេធ្វើម៉េចងាត់ស្លុកគេធ្វើម៉េចគាត់ស្លោស្លោអូអូយខ្ជូតខ្ជូតថាខ្ជូតអខាងនេះធ្វើមិនកាន់ខាងអេសេហ្វីមិនកាន់សេហ្វីមិនមិនកាន់បបសេហ្វីមិនមិនកាន់អនសេហ្វីមិនមិនកាន់បយបយបយកូនឃ្លៀននេះកូនអនអូនឃ្លៀនហ្នឹងកូនហើយមើលប៉ប៉ានេះមែនកូនមើលប៉ប៉ានេះមែនណាណាញ៉ាំម៉ៃញ៉ាំម៉ៃកញ្ញាម៉ៃកូនណាហេអូនអឺមកតពីអីគេហាងហាមកកូនហាមកហាមកអូនអូនអូនញ៉ាំម៉ៃទៀតអត់បយអាយអើប៉ាសូសបយអាយហេបយអាយអូនអូនហេហមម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 មញ៉ាំម៉ៃទៅដល់ញ៉ាំម៉ៃទៅអកូន